ជំរាបសួរចាអរទស្សនិកជនទាំងអស់ថ្ងៃនេះនាងខ្ញុំវេនីយ៉ាងសូមជួបខ្លួនមកបកស្រាយអំពីបញ្ហាមួយចំនួនដែលតាក់ទងជាមួយនឹងនាងខ្ញុំថ្ងៃនេះនាងខ្ញុំបានឃើញសារព័ត៌មានជាច្រើនដែលចុះពីនាងខ្ញុំគឺគាត់ចុះថាធ្លាយរូបវេនីយ៉ាងនៅក្នុងទស្សនៈអញ្ចឹងនាងខ្ញុំសូមបកស្រាយជូនរូបភាពទាំងអស់នេះគឺជារូបភាពដែលនាងខ្ញុំថតឲ្យទស្សនាបដីមួយទស្សនាបដីនោះគឺជាទស្សនាបដីរបស់ Lady ដែលគេចង់បង្ហាញអំពីបញ្ហាស្ត្រីអញ្ចឹងយល់ទេណាថាបញ្ហាស្ត្រីគឺញៀនខ្ញុំនិយាយទៅហ្នឹងគឺយល់ឡើងតទៅអញ្ចឹងទៅគេឲ្យនាងខ្ញុំហ្នឹងថតបែបរូបភាពសិក្សាប៉ុន្តែក្នុងនោះរូបភាពសិក្សាទាំងអស់នោះមិនមែនជានាងខ្ញុំថតលេងឬក៏ចង់តាក់ទាញយកចំណាប់អារម្មណ៍អ្វីទេពីព្រោះតម្រូវការរបស់នាងខ្ញុំនៅពេលនោះគឺចង់បញ្ជាក់ពីបញ្ហាស្ត្រីដែលមានរូបរាងស្អាតស្ត្រីដែរឆ្លាតហើយនឹងបញ្ហាផ្សេងៗទៀតតទៅអញ្ចឹងពួកគាត់យកទៅរូបភាពនោះពួកគាត់យកពីទស្សនៈដៃមកកាត់តអញ្ចឹងហើយនាងខ្ញុំសូមអរស្ដាយថាវាមិនមែនជាការផិតទេហើយក៏សូមទោសដល់ទស្សនិកជនទាំងអស់បើសិនជារូបភាពទាំងនោះអាចធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍លោកអ្នកនាងខ្ញុំសូមទោសប៉ុន្តែវាជាការផិតដែលនាងខ្ញុំធ្វើទៅគឺវាមិនមែនជាការដែលនាងខ្ញុំថតចង់តាក់ទាញនៅបុគ្គលណាម្នាក់ទេអញ្ចឹងហើយនាងខ្ញុំមកសូមផ្ដែផ្ដាំទៅដល់សារព័ត៌មានមួយចំនួនដែលគាត់មិនសូវជាដឹងរឿងរបស់នាងខ្ញុំច្បាស់ឬមួយក៏សារព័ត៌មានណាដែលនិយាយបង្កាច់បង្ខូចនាងខ្ញុំសូមឲ្យគាត់ផ្អាកទៅនេះចា៎អរគុណ